បានកម្មករគាត់ច្រើនដែរតម្លាក់រៀងលឿនដែរម៉ោង12នេះយើងមកដល់ច្រកចូលទៅតម្លាក់សបកទូហើយហើយជើងនេះយើងមកតម្លាក់សបកទូនៅខាងផ្លូវកប់ស្រូវដេប៉ូតេងឡាយនេះជាប់ខាងលបឿនលឿននេះបងប្អូនឥឡូវយើងដល់ផ្លូវបត់ហើយយើងចាប់ផ្ដើមកាច់ញោបត់ទាំងអស់គ្នាហើយសារតែស្មន់នេះមិនសូវស្ទះទេបងប្អូនតែដឹងក្នុងមិនទេឯក្រៅនេះរៀងទលាយចេះនេះឥឡូវយើងបត់ចូលទៅឃ្លាំងទៅតម្លាក់ទាំងអស់គ្នាចាំបាយកន្លែងគាត់ហ្នឹងទៅឥឡូវយើងដល់ច្រកសាន់សុកនេះយើងផ្អន់តិចតិចលឿនអត់បានទេបងប្អូនព្រោះ sensor គេចាប់ លឿនអត់កើតទេបាទបន្ទាប់ពីយើងតម្លាក់ហើយម៉ោង12ម៉ោងនេះបានកម្មកររៀងច្រើនដែរបើសិនជាកម្មករតិចធ្លាក់ដល់ម៉ោង1ម៉ោង2ឥឡូវបានគាត់បិទផ្លូវឲ្យយើងចេញទៅហើយហើយឆ្លងផ្លូវយើងបត់មកវិញទៀតណាបងប្អូន យើងបត់ថ្វាល់ជាតិមកវិញបងបត់ឆ្វេងមកវិញព្រោះយើងទៅតម្លាក់សបកនៅកប់ស្រូវព្រោះសបកទូយើងតម្លាក់នៅភ្នំពេញមិនសបកវិលវិញទេបើសិនជាសបកវិលវិញខ្ញុំរត់តាម51ហើយព្រោះផ្លូវរៀងស្ងាត់ហើយសួររត់ដែរតែសបកទូយើងតម្លាក់នៅអំពេញបងប្អូននៅតេងឡាយពោតេងឡាយនេះផ្លូវកប់ស្រូវជាប់លបឿនលឿនឥឡូវនេះយើងបត់ទៅឆ្វេងទាំងអស់គ្នាដើម្បីទៅតម្លាក់សបកទូព្រោះយើងរំដល់ហ្នឹងដល់ម៉ោងគេធ្វើការដែរម៉ោង1ម៉ោងបើសិនជាអត់សូវស្ទះអីឥឡូវយើងបត់ទៅរត់តាមផ្លូវកប់ស្រូវទាំងអស់គ្នាហេខ្ញុំឆ្ងល់ហើយកន្លែងហ្នឹងឆ្លងផ្លូវអត់ចង់រួចបងប្អូនលេងឡានមកពីត្រង់ឡើងច្រើនពីស្ពានវៃក្តាមមកឡានទូផងឡានបងប្អូនយើងតូចតូចផងឈប់ឡើងមកស្ទុះមិនបានឆ្លងឡានច្រើនមែនទែនតែឡានពីក្រោយខ្ញុំអត់សូវមានទេមានតែឡានមកទេបងប្អូននេះត្រៀបជួគ្នាដូចហែថានេះដូចស្ទះកន្លែងណាមួយចឹងមកណាត់គ្នាដូចមកបងប្អូនអើយរកឆ្លងផ្លូវអត់កើតទេហើយខ្ញុំឯងប្រញាប់ទៅតម្លាក់សបកទូដែរបន្ទាប់ពីយើងឆ្លងហើយយើងស្រោតទៅហើយឆាប់បានទៅតម្លាក់សបកទូចេញទៅវិញបងប្អូនព្រោះសបកទូខ្លាចស្ទះនៅកន្លែងទិញឡាយចឹងឡានច្រើនណាឥឡូវយើងចេញទៅតម្លាក់សបកទូទាំងអស់គ្នាចាំមើលទស្សនានៅកន្លែងតម្លាក់សបកទូបងប្អូនចាំមើលទស្សនាទៀត OK ផ្លូវនេះគឺធំស្រួលរត់មែនតើផ្លូវរបស់នេះ គេរៀបចំតម្លាក់5 1ម៉ោងដែរព្រោះកង់យើងតម្លាក់យូរកម្មករគាត់រៀងតិចគាត់បែងចែកកម្មករ2 3ក្រុមតម្លាក់នៅភ្នំពេញខ្លះនៅជាក្រុងខ្លះអញ្ចឹងហើយបែងចែកកម្មករច្រើនយើងតម្លាក់រៀងយូរតិចឥឡូវយើងហើយយើងចេញទៅហើយចាំមើលទៅតម្លាក់សបកនៅភ្នំពេញទាំងអស់គ្នាខែរយៈពេល1នាទីគឺយើងមកដល់ផ្លូវកប់ស្រូវហើយបងប្អូនឥឡូវយើងមកដល់ដេប៉ូទៅតម្លាក់ហើយថ្ងៃនេះតម្លាក់នៅដេប៉ូទិញឡាយ OK ឥឡូវយើងរត់តាមស្របលបឿនលឿនព្រោះថាដេប៉ូគាត់នៅជាប់ជាមួយផ្លូវលបឿនលឿនបងប្អូននេះ OK ឥឡូវយើងសញ្ញោបត់ស្ដាំទាំងអស់គ្នាថ្ងៃនេះអត់សូវស្ទះទេបើស្ទះមាន OK បងប្អូនឥឡូវយើងបត់ស្ដាំទាំងអស់គ្នាបត់ស្ដាំបត់ស្ដាំទាំងអស់គ្នាបាទឥឡូវមកដល់ប៉ុស្តិ៍នេះយើងផ្អន់តិចតិចមកអូឡានចូលច្រើនមែនតើនោះបងប្អូនអូឡានទៅធ្លាក់បកឡានទៅធ្លាក់បកច្រើនមែនតើ OK សាន់សុកទ្វារគាត់បើកហើយឥឡូវយើងចូលបានហើយមិញយើងផ្អន់តិចតិចឲ្យប្រាស់គាត់បើកសិនរួចហើយបានយើងចូលអូឡានច្រើនឡើងឡើងនឹងចូលមើលសបកទូមិនទេបងប្អូនអើយឆប់ហើយអូឡានរៀបជួរគ្នាបាត់ហើយនឹងស្ទះបាត់ហើយតាមណាតាមណីតបងប្អូនអើយចាប់នេះឡានគាត់មកមើលសបកទូដែរស្ទះបាត់ហើយក្នុងនឹងទលាអត់ទេបងប្អូនអើយក្នុងនឹងទលាអត់ទេឡានច្រើនមែនទេឡើងដល់មុខហ៎យើងត្រង់ជួតាមគេតាមឯងតែមើលទូអញ្ចឹងណាដល់ឡានច្រើនហើយនឹងតែអែបណាអែបណីនេះបងប្អូនអើយចាច់អត់តដល់បងគេធ្វើការទេព្រោះម៉ោងស្មោះនេះគេម៉ោងគេបរាក់បាត់ហើយម៉ោង1អីបានគេចូលធ្វើការថ្ងៃនេះប្លែកឡានច្រើនមែនទេនេះស្រាច់ហ៎ទាំងលាក់ឲ្យមកម៉ារកអែបហូបបាយសិនហើយបងប្អូន។